សួរបងប្អូនទាំងគ្នាបាទថ្ងៃនេះយើងមកបើកឡានទៅកាយដីយើងបងប្អូនតោះថ្ងៃជិះដំណើរហើយបាក់ជើងអត់ដកអាចុកមួយហើយបាទអូបាទយើងដាក់ពីមុខតិចតខ្ញុំមកទៀតអាទៀតបាទដល់កាយដៃកាយខ្លួនទៅណាហើយកាយខ្លួនទៅណាហើយតអូបាទមកយើងមកយើងមកកាយខ្លួនតើចកាយខួរតើកាយខួរមកច្បាស់កាយយកកាយហ្នឹងទៅអាចោកមកយកអិចមកយកអិចមកកញ្ញាបាទនៅពេលនេះបងប្អូនមកដល់កន្លែងដកគ្រូហើយបងប្អូននេះពងអាក្រៀបចង់កាយដាក់នេះបងប្អូនតើឌីឌីអីកងមួយកាយដាក់មកបានពេញណាបងអីយ៉ាបាទកូនកាយអត់ទេហើយបងប្អូនបងគ្នាបាទថ្ងៃនេះយើងមកកាយគ្រោះម្ដងបងប្អូនកោបតោះពេញហើយបាយចាតោះដាក់អោទៅយិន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 បាទដោះហើយអោបយិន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 យបាទអមុទិតចាបងអានីមួយទៀតហេយឺនបងវិញណាបាទបាទកឡាំនេះទៅបាទបាទមកអូនអ
ទអរគុណបងប្អូនទាំងគ្នាបាទសម្រាប់ការតាមដានវីដេអូនេះបាទសូមជួយ Subscribe និងមើលផងបាទដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទអរគុណ